ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី20ខែឧសភាឆ្នាំ2024សន្ទុះផ្សារភិហុនកម្ពុជាបានធ្លាក់ចុះ 1.96 ពិន្ទុឬ 0.47% មកនៅ 415.37 បរិមាណជួញដូរបានធ្លាក់ចុះទាបជាងការពីថ្ងៃសុក្រដែលមានភិហុនត្រឹមតែ 152,346 ប៉ុណ្ណោះដែលបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរប្រហែល 636.2 លានរៀលឬ 156,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលមានតែក្រុមហ៊ុនចំនួន3ប៉ុណ្ណោះដែលឃើញថាតម្លៃភិហុនបានកើនឡើងដោយរដ្ឋាភិបាលទឹកស្វាយ័តក្រុងភ្នំពេញបានកើនឡើង 0.55% ឬ40រៀលដល់ 7,300 រៀលក្នុងមួយហ៊ុនជាមួយនឹងទំហំជួញដូរ411ភិហុនជាមួយនឹងតម្លៃប្រមាណ3លានរៀលចំណែកក្រុមហ៊ុន Grand Twin International បានកើនឡើង 0.44% ឬ10រៀលក្នុងមួយហ៊ុនទៅ 2,300 រៀលក្នុងមួយហ៊ុនកំពង់ផែស្វាយ័តក្រុងព្រះសីហនុកើនឡើង 0.16% ឬ20រៀលដល់ 12,480 រៀលក្នុងមួយហ៊ុនចំណែកពាក្យហ៊ុនដែលបានធ្លាក់ចុះវិញក្រុមហ៊ុន Pastek Cambodia PLC បានឃើញការខាតបង់%ធំបំផុតនៅថ្ងៃនេះដល់ធ្លាក់ចុះ 3.56% ឬ80រៀលមកនៅត្រឹម 2,170 រៀលក្នុងមួយហ៊ុនធនាគារ Esilida ធ្លាក់ចុះ 0.26% កំពុងផែសុវិយ័តភ្នំពេញធ្លាក់ចុះ 0.30% Mainly Jeku Education ធ្លាក់ចុះ 0.49% និងក្រុមហ៊ុន Sidecard បានធ្លាក់ចុះ 0.82% ចំណែកភាគហ៊ុនរបស់តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបាននៅរក្សាតម្លៃដដែលតទៅនឹងការរួមចំណែកជួញដូរនៅក្នុងទីផ្សារវិញធនាគារ Esilida បានឈរនៅលំដាប់កំពូលជាមួយនឹងភាគហ៊ុន 52,866 ដែលមានតម្លៃជួញដូរជាង409លានរៀលបន្ទាប់មកទី2គឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានជួញដូរនឹងមានតម្លៃប្រហែល108លានរៀលចំណែកក្រុមហ៊ុនដែលមានការជួញដូរទាបជាងគេបំផុតនោះគឺកំពង់ផែស្វាយ័តភ្នំពេញដែលមានភាគហ៊ុនត្រឹមតែ258ប៉ុណ្ណោះត្រូវបានជួញដូរនៅលើតារាងផ្សារកំណានក្រុមហ៊ុន GS Land បានកើនឡើង 0.50% ឬ20រៀលខណៈក្រុមហ៊ុន DBD Engineering នៅតែរក្សាតម្លៃថេរដដែលគឺ2,200រៀលក្នុងមួយហ៊ុនចំណែកនៅក្នុងព័ត៌មានទីផ្សារវិញតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានបង្ហាញរបាយការណ៍ត្រីមាសទី1នៃឆ្នាំ2024របស់ខ្លួនដែលបានរៀបរាប់អំពីប្រាក់ចំណូលសរុបជាង4លានដុល្លារអាមេរិកឬ 16.4 លានរៀលដែលបង្ហាញអំពីការថយចុះ 86.63% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ជាលទ្ធផលក្រុមហ៊ុនក៏បានរាយការណ៍អំពីការថយចុះនៃប្រាក់ចំណេញផងដែរគឺ 97.22% នៅក្នុងត្រីមាសទី1នៃឆ្នាំ2024បើប្រៀបធៀបនឹងត្រីមាសទី1នៃឆ្នាំ2023ក្រុមហ៊ុន OMA ក៏បានចេញរបាយការណ៍ប្រចាំត្រីមាសទី1របស់ខ្លួនផងដែរដោយរៀបរាប់លម្អិតអំពីប្រាក់ចំណូលសរុប 432.1 លានរៀលឬ 106.3 លានដុល្លារអាមេរិកដែលបានធ្លាក់ចុះ 31.5% បើប្រៀបធៀបទៅនឹងត្រីមាសដូចគ្នាក្នុងឆ្នាំ2023ដែលនេះនាំឲ្យប្រាក់ចំណេញសម្រាប់ត្រីមាសទី1នៃឆ្នាំ2024របស់ខ្លួនគឺធ្លាក់ចុះ 20.9 លានរៀលឬប្រហែល 5.1 លានដុល្លារអាមេរិកប៉ុណ្ណោះដែលស្មើនឹងការធ្លាក់ចុះប្រាក់ចំណេញ 70% បើប្រៀបធៀបទៅនឹងត្រីមាសទី1នៃឆ្នាំ2023បរិធៀបទៅនឹងដុល្លារអាមេរិកបានធ្លាក់ចុះមកនៅ 4,078 រៀលក្នុងមួយដុល្លារខណៈសន្ទុះដុល្លារអាមេរិកបានជួញដូរនៅតម្លៃ 104.49 រហូតមកដល់ពេលនេះតម្លៃប្រេងមានការផ្លាស់ប្ដូរតិចតួចបើទោះបីជាព័ត៌មាននៃការស្លាប់របស់ប្រធានាធិបតីអ៊ីរ៉ង់អ៊ីប្រាហ៊ីមរ៉ាស៊ីបានកើតឡើងនៅចំពេលសង្គ្រាមដ៏ក្តៅគគុកនៅតំបន់កាហ្សាក៏ដោយប្រេងឆៅប្រិនបានធ្លាក់ចុះ24សេននៅ 83.74 ដុល្លារអាមេរិកក្នុងបារ៉ែលប្រេងឆៅ West Texas Intermediate របស់អាមេរិកសម្រាប់ខែមីនាដែលគ្រោងនៅផុតកំណត់នៅថ្ងៃអង្គារនេះបានធ្លាក់ចុះ33សេនមកនៅត្រឹម 79.73 ដុល្លារក្នុងបារ៉ែល
បើទោះបីជាមានព័ត៌មានអំពីការស្លាប់ភ្លាមភ្លាមរបស់ប្រធានាធិបតីអ៊ីរ៉ង់ក៏ដោយក៏អ្នកជំនាញការបានព្យាករណ៍អំពីគុណយោបាយប្រេងរបស់អ៊ីរ៉ង់ថាមិនគួរមានផលប៉ះពាល់នោះឡើយខណៈដែលមេដឹកនាំកំពូលរបស់ប្រទេសអ៊ីរ៉ង់គឺអាលីខាមេនីគឺជាអ្នកមានសិទ្ធិអំណាចចុងក្រោយតម្លៃមាសបានកើនឡើងដល់កម្រិតខ្ពស់បំផុតដោយមាសជួញដូរភ្លាមភ្លាមឬ Spot Gold បានលោតឡើង 1.4% ដល់តម្លៃ 2,248.99 ដុល្លារអាមេរិកក្នុងមួយអោនដល់បានឈានដល់កំណត់ត្រា 2,249.89 ដុល្លារអាមេរិកកាលពីដើមវគ្គជួញដូរអនាគតមាសរបស់អាមេរិក Gold Futures ក៏បានកើនឡើង 1.5% ដល់ 2,453.20 ដុល្លារក្នុងមួយអោននៅទីក្រុង New York កាលពីថ្ងៃសុក្រ Dow Jones Industrial Average បានបិទនៅខាងលើតម្លៃ 40,000 ជាលើដំបូងក្នុងប្រវត្តិសាស្ត្រ 139 ឆ្នាំសតុនីបានឆ្លងកាត់សញ្ញាមួយក្លេកាលពីថ្ងៃប្រហោះប៉ុន្តែបានបិទផ្សារវិញនៅតម្លៃទាបជាងបន្តិច S&P 500 Futures និង Dow Futures ត្រូវបានផ្លាស់ប្ដូរតិចតួចហើយ Nasdaq 100 Futures បានកើនឡើង 0.1% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia